នេះខ្ញុំថតទីកន្លែងរស់នៅរបស់ខ្ញុំទេណានៅក្នុងបន្ទប់ក្នុងបន្ទប់របស់ខ្ញុំនៅហើយនេះទេណាហើយខ្ញុំថតកាមេរ៉ាប្តីទេនេះហើយនឹងអាចបង្ហោះទៅ Channel YouTube ខ្ញុំបានផងហើយនឹង TikTok របស់ខ្ញុំមួយនឹងអឺ YouTube 2 Facebook ខ្ញុំឈប់លេងហើយខ្ញុំឈប់លេងហើយ Facebook 2ហ្នឹងគឺឈប់ហើយទៀតប៉ុន្តែមិនទាន់បាត់ទេទេនៅរងចាំពេលវេលាបន្តិចសិនចាំប្លុក Facebook ប៉ុន្តែរូបភាពនិងវីដេអូខ្ញុំលុបចោលហើយអត់មាននៅទេ Facebook ទាំងពីរ page មួយធម្មតាមួយតែនេះខ្ញុំថតធ្វើវីដេអូសិតនេះដើម្បីបង្ហោះចូលក្នុង TikTok របស់ខ្ញុំហើយនិង Channel YouTube របស់ខ្ញុំខ្ញុំលេងនៅកម្មវិធីពីរហ្នឹងលេងល្អទេណាយម្ចាស់ក្រុមហ៊ុនមើលទៅដូចមានទឹកសន្តានចិត្តល្អណាស់ទេណាលេងទៅសប្បាយចិត្តនឹងលេងទៅបានយូរហើយមានផលតិចតិជុំទេណាហើយខ្ញុំធ្វើវីដេអូនេះវីដេអូប្តីកាមេរ៉ាទេណាហើយដើម្បីតម្រូវនឹងការបង្ហោះទៅ YouTube ផងព្រោះ YouTube គេឲ្យស្តង់ដាធ្វើវីដេអូគឺថតជាកាមេរ៉ាប្តីដើម្បីយើងពវល់រូបវីដេអូមើលឲ្យប្តីទៅវារីកធំអត់ធ្វើប្រឆោដោយកម្មវិធី Facebook ទេ Facebook គេតម្រូវវីដេអូថតប្រឆោនេះគឺថតប្តីផុសទៅ TikTok ក៏បាន YouTube ក៏បាន។